លោកអ្នកនាងទូរទស្សនិកជនយុទ្ធនាការ10000រៀល10000អ្នកទទួលបានការបរិច្ចាគពីពលរដ្ឋបានជាង1,570,000ដុល្លារក្នុងរយៈពេល14ថ្ងៃនៃយុទ្ធនាការគិតចាប់តាំងពីថ្ងៃបើកយុទ្ធនាការ10000រៀល10000អ្នកចាប់ពីថ្ងៃទី1រហូតដល់ព្រឹកថ្ងៃទី14ខែមិថុនាឆ្នាំ2024នេះមូលនិធិគន្ធបុប្ផាកម្ពុជាទទួលបានការបរិច្ចាគពីសប្បុរសជនមកពីគ្រប់ទិសទីចំនួនប្រមាណជាង140000អ្នកកិច្ចទឹកប្រាក់ចំនួនប្រមាណ1,570,000ដុល្លារប្រធានផ្នែកតំណាក់តំណងសាធារណៈនៃមូលនិធិគន្ធបុប្ផាកម្ពុជាលោកខៀនតួបានមានប្រសាសន៍ឲ្យដឹងថាយុទ្ធនាការ10000រៀល10000អ្នកមានរយៈពេលពេញមួយខែមិថុនានេះធ្វើឡើងក្នុងគោលបំណងចម្បងចំនួន2គឺដើម្បីចូលរួមអបអរសាទរទិវាកុមារអន្តរជាតិ1មិថុនានិងការបំផុសស្មារតីខ្មែរជួយខ្មែរតាមរយៈការអំពាវនាវឲ្យមានការចូលរួមបរិច្ចាគជូនមូលនិធិគន្ធបុប្ផាកម្ពុជាដើម្បីរួមគ្នាផ្តល់ក្តីស្រឡាញ់ដល់កុមារកម្ពុជាលោកបានបន្តថាគណៈកម្មការត្រួតត្រងមូលនិធិគន្ធបុប្ផាកម្ពុជាប្រចាំក្រសួងស្ថាប័នរដ្ឋបាលរាជធានីខេត្តនិងក្រុមហ៊ុនសហគ្រាសសំខាន់សំខាន់ក៏បាននឹងកំពុងរៀបចំចលនាគៀកការបរិច្ចាគដើម្បីចូលរួមគាំទ្រយុទ្ធនាការ10000រៀល10000នាក់ឆ្នាំ2024របស់មូលនិធិគន្ធបុប្ផាកម្ពុជានេះផងដែរសូមបញ្ជាក់ថាពិធីបើកយុទ្ធនាការ10000រៀល10000នាក់ឆ្នាំ2024ត្រូវបានធ្វើឡើងកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2024កន្លងទៅក្រោមអធិបតីដ៏ខ្ពង់ខ្ពស់របស់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតប្រធានកិត្តិយសនៃមូលនិធិគន្ធបុប្ផាកម្ពុជានេះឱកាសនោះលោកជំទាវបណ្ឌិតបានថ្លែងថាការរក្សានិរន្តរភាពនៃកិច្ចដំណើរការរបស់មន្ទីរពេទ្យគន្ធបុប្ផាជាភារកិច្ចរួមរបស់ពលរដ្ឋកម្ពុជាគ្រប់រូប